បើគិតពីទេវតាគេថែអាសាយើងមែនប៉ុន្តែទេវតាថែអាសាអ្នកណាដែលមានបុណ្យអ្នកណាដែលមានគុណធម៌មានកតញ្ញូចេះដឹងគុណមាតាបិតាធ្វើទានរក្សាសិលហ្នឹងទេវតាគេតាមថែអាសាហើយបើគេមិនតាមថែអាសាគេអ្នកមានទោសទៅវិញអញ្ចឹងបើយើងចង់ឲ្យទេវតាជួយតើលែផាំងធ្វើបន់ឲ្យច្រើនប៉ុន្តែទេវតាក៏មិនប្រកាសថាជួយបានទាំងអស់ដែរចណាកូនចាស់គេជួយបានត្រង់ណាដែលយើងដែលគេជួយបានចណាកណាអានឹងឧបមាដូចថាកូនចៅកូនក្មួយមកសុំយើងវាមិនមែនជួយបានគ្រប់ពេលណាមែនទេញោមណាចណាកូនចាស់កណាតែអ្នកនៅក្រៅហ្នឹងក៏មានអ្នកពឹងច្រើនដែរហើយគេមកពឹងក៏គេយើងមិនមែនចេះតែជួយគេបានដែរមែនទេយំដាស់កណាកូនចាស់តាមសទ្ធាតាមសទ្ធាហើយបើមនុស្សហ្នឹងយើងមានសមានចិត្តទេយើងជួយបានច្រើនតាអាហ្នឹងយើងនិយាយភាសាធម៌ថាគាត់មានបុណ្យកណាអត់ថាយើងមាននិស័យមួយគាត់យើងជួយដូចថាអាណិតទៅហើយយ៉ាងទៅជួយចេះបានកណាជួយចេះតែដុសអាហ្នឹងយើងចូលចិត្តជួយហ្នឹងមែនទេកណាកូនចាស់ប៉ុន្តែអ្នកខ្លះជួយអត់ឡើងទេណាញោមមានទេញោមមានទេច្រើនណាស់កូនចាស់ច្រើនណាស់ហ្នឹងហើយខឹងកណាហើយអាហ្នឹងគេហៅមនុស្សអត់បុណ្យកណាញោមម្នាក់នោះថានិយាយរឿងគេទេចុះគាត់ហ្នឹងមានលុយមានកាក់ចង់ផ្ដើមថាវាខូចវាខិលអីចឹងមកហៅវាមកឲ្យកែខ្លួនហើយនឹកឃើញថានឹងរកការងាររកប្រពន្ធមុខលបប្រគល់លុយកាក់អីចឹងណាហៅមកនៅជាមួយមិនទាន់បានប៉ុន្មានមកអានោះយកម៉ូតូមេនៅទៅប្រចាំ2 3អញ្ចឹងអាបុណ្យដែលត្រូវទទួលលុយរាប់ម៉ឺនអត់បានណាអត់មានបុណ្យត្រូវទទួលគេជួយតាគេចាំជួយតាអានឹងគេហៅមនុស្សអត់បុណ្យបើយើងនិយាយភាសាធម៌ថាមនុស្សអត់សិលតែមនុស្សអត់សិលអញ្ចឹងស្ទះបុណ្យហ្មងគេចង់ជួយក៏គេលែងជួយដែរតែមកគេត្រូវជួយច្រើនហើយមកធ្វើឲ្យខូចការបន្តិចមួយខាតកណាកូនចាស់បានន័យថាប្រហែលជាមានបុណ្យចាស់ខ្លះប៉ុន្តែបុណ្យហ្នឹងតិចដែលធ្វើឲ្យគេអាណិតណាយល់មកប៉ុន្តែវាអត់បានធ្វើបន់មែនតែនដែលធ្វើដែលត្រូវទទួលបានផលអត់មានបន់ហ្នឹងហ្នឹងហើយ